លំអនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានតាក់ទិនជាមួយនឹងក្រោយពេលដែលប្រទេសកម្ពុជាយើងជួបគ្រោះទឹកជំនន់ដោយសារតែទឹកភ្លៀងយើឃើញថានៅតាមបណ្ដាខេត្តក៏ដូចជារាជធានីមានការខូចខាតទាំងទ្រព្យសម្បត្តិប្រជាពលរដ្ឋទាំងអាយុជីវិតរបស់ប្រជាពលរដ្ឋក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធរបស់រដ្ឋាភិបាលក៏ដូចជារបស់ប្រទេសកម្ពុជាយើងមានការខូចខាតយ៉ាងដំណំដោយសារតែត្រូវបានរងការខូចខាតនេះហើយយើងឃើញថាអភិបាលរាជធានីភ្នំពេញជំរុញឲ្យអាជ្ញាធរខណ្ឌទាំង14និងមន្ត្រីពាក់ព័ន្ធបានចុះពិនិត្យនិងស្រង់របាយការណ៍ជាបន្ទាន់នៃការខូចខាតហេដ្ឋារចនាសម្ព័ន្ធដូចជាផ្លូវថ្នល់ជាដើមបង្គោលភ្លើងផ្សេងៗបាទស្រង់ជាបន្ទាន់ដើម្បីធ្វើការជួសជុលនិងស្ដារឡើងវិញបាទដើម្បីជួយសម្រួលដល់ការធ្វើចរាចរណ៍របស់ប្រជាពលរដ្ឋបាទកុំឲ្យពិបាកនៅពេលដែលទឹកស្រកទៅវិញហើយផ្លូវក៏ខូចខាតធ្វើដំណើរមិនកើតទៀតនោះអញ្ចឹងយើងគិតថានេះគឺជាការស្ដារឡើងវិញដែលរដ្ឋាភិបាលកំពុងតែមានការគិតដិតដល់ខ្លាំងមែនទែនជាពិសេសគឺការជំរុញឲ្យផ្លូវនឹងបានស្រួលឡើងវិញដើម្បីប្រជាពលរដ្ឋនៅក្នុងការប្រកបមុខរបរបាទដើម្បីចិញ្ចឹមជីវិតរបស់ពួកគាត់អញ្ចឹងយើងខ្ញុំនឹងធ្វើការលំអិតព័ត៌មានតែម្ដងអភិបាលគណៈកម្មាធិការអភិបាលបាត់ភ្នំពេញបាត់លោកឃួងស្រេងបានជំរុញឲ្យអាជ្ញាធរខណ្ឌទាំង14និងមន្ត្រីពាក់ព័ន្ធទាំងអស់ធ្វើរបាយការណ៍ឲ្យបានជាក់លាក់និងជាបន្ទាន់ដើម្បីស្រង់ទិន្នន័យនៃការខូចខាតហេដ្ឋារចនាសម្ព័ន្ធនានានៅក្នុងមូលដ្ឋានរបស់ខ្លួននៅក្នុងដំណាក់កាលលិចលង់ដោយសារតែទឹកជំនន់ទឹកភ្លៀងកាលពីប្រមាណថ្ងៃកន្លងមកនេះការជំរុញបែបនេះគឺដើម្បីឲ្យរដ្ឋបាលរាជធានីភ្នំពេញមានរបាយការណ៍ជាក់លាក់មួយបញ្ជូនទៅក្រសួងមហាផ្ទៃក៏ដូចជារាជរដ្ឋាភិបាលនៅក្នុងការសុំថវិកាជាតិយកមកធ្វើការជួសជុលកែលម្អហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតឲ្យបានល្អប្រសើរឡើងវិញនៅក្នុងពេលឆាប់ៗនេះបាទនេះរសៀលថ្ងៃអង្គារទី27ខែតុលាឆ្នាំ2020នេះរដ្ឋបាលបាទរដ្ឋាភិបាលភ្នំពេញបានបើកប្រជុំជាបន្ទាន់មួយដើម្បីពិនិត្យលើការងារតាមដានបាទតាមវិស័យជំរុញផលប៉ះពាល់ដោយសារតែគ្រោះទឹកចំនួនទឹកភ្លៀងព្រមទាំងបានចាត់វិធានការនៅក្នុងការថែទាំនិងជួសជុលនៅបណ្ដាហេដ្ឋារចនាសម្ព័ន្ធសាធារណៈនានាដែលបានរងទទួលរងការខូចខាតសម្ដៅធ្វើយ៉ាងណាឲ្យមកប្រក្តីឡើងវិញបាទមុនពេលដែលទឹកចំនួនទឹកភ្លៀងបាទនៅក្នុងភូមិសាស្ត្រខណ្ឌទាំង14នៅក្នុងរាជធានីភ្នំពេញក្រមអតីបាក្រមអធិបតេយ្យភាពឯកឧត្តមឃួងស្រេងអភិបាលនៃគណៈអភិបាលបាទរាជធានីភ្នំពេញតែម្ដងបាទលោកឃួងស្រេងបានមានប្រសាសន៍លើកឡើងផងដែរថាចំនួនទឹកភ្លៀងនាពេលប្រមាណថ្ងៃមកនេះបានធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅតាមបណ្ដាខណ្ឌមួយចំនួនពិសេសខណ្ឌដង្កោបាទនៅឬក៏នៅជ័យក្រុងបានទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេដែលលោកស្នើឲ្យគណៈអភិបាលខណ្ឌទាំងអស់រួមទាំងមន្ទីរពាក់ព័ន្ធបាទត្រូវចុះពិនិត្យនិងធ្វើរបាយការណ៍ឲ្យបានល្អល្អន់ឲ្យលឿនបំផុតដើម្បីឲ្យរដ្ឋបាលរាជធានីភ្នំពេញមានរបាយការណ៍ជូនទៅដល់រាជរដ្ឋាភិបាលបាទនៅក្នុងការសុំថវិកាយកមកធ្វើការជួសជុលកែលម្អនៃការខូចខាតឡើងវិញពិសេសគឺការកសាងនៃប្រព័ន្ធលូប្រឡាយបង្ហូរទឹកនិងការជួសជុលបណ្ដាញផ្លូវដែលខូចខាតមួយចំនួនផ្សេងទៀតដើម្បីតបភ្ជាប់ឡើងវិញសម្រួលទៅដល់ការលំបាករបស់ប្រជាពលរដ្ឋដែលប្រជាកសិករបាទខូចខាតផលស្រូវដំណាំរួមផ្សំជាមួយនឹងផលត្រូវផ្ដល់ជូនដល់ពួកគាត់វិញផងដែរបាទហើយលោកសាមពិសិដ្ឋប្រធានមន្ទីរសាធារណការដឹកជញ្ជូនរាជធានីភ្នំពេញបាទបញ្ជាក់ផងដែរថានៅក្នុងកំឡុងពេលនៃការលិចលង់ដោយសារតែទឹកចំនួនទឹកភ្លៀងប្រមាណថ្ងៃនេះបាទគ្មានការដឹកនាំនិងចុះបញ្ជាដោយផ្ទាល់ពីអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញទេផលប៉ះពាល់ហេដ្ឋារចនាសម្ព័ន្ធនឹងមានលក្ខណៈធ្ងន់ធ្ងរជាងនេះតែដោយការខិតខំប្រឹងប្រែងជំរុញពីសំណាក់លោកគណៈលោកអភិបាលរាជធានីភ្នំពេញក្នុងការដោះស្រាយបញ្ហាទឹកជំនន់នៅក្នុងរាជធានីភ្នំពេញនេះជាមួយនឹងការកាយពង្រឹងបាត់ប្រឡាយបង្ហូរទឹកជាដើមបានធ្វើឲ្យផលប៉ះពាល់មានលក្ខណៈធូរស្រាលជាងមុនបន្តិចបាទលោកក៏បានបញ្ជាក់ផងដែរថាការពង្រីកនៃប្រឡាយបង្ហូរទឹកដែលមានលក្ខណៈធំជាងមុននេះគឺក្រោយពេលដែលកាយប្រឡាយនេះហើយយើងនឹងរក្សាប្រឡាយនឹងទំហំដដែលដោយមិនមានការលុបដាក់ប្រព័ន្ធលូតូចទេបាទសម្ដៅធ្វើយ៉ាងណាកុំឲ្យមានបញ្ហាលិចលង់ទឹកចំនួនទឹកភ្លៀងនេះលិចលង់នៅឆ្នាំក្រោយៗថែមទៀតបាទនេះគឺជាការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលក៏ដូចជាគណៈអភិបាលដែលបានគិតគូរបាទពីការជួសជុលផ្លូវឡើងវិញការធ្វើយ៉ាងណាដាក់ប្រព័ន្ធលូឲ្យធំធំ
បាទដើម្បីកុំឲ្យមានបញ្ហាទឹកលិចដូចឆ្នាំនេះទៀតបាទអញ្ចឹងយើងគិតថាឆ្នាំ2020នេះពិតជាភ័យមែនបាទក្រោយពេលដែលជំងឺ Covid មិនទាន់ស្ងប់ស្ងាត់នៅឡើយបែរជាត្រូវជួបគ្រោះទឹកជំនន់លិចលង់ផ្ទះប្រជាពលរដ្ឋហើយបើគិតរបាយការណ៍មកពេលនេះបាទអ្នកស្លាប់ដោយសារតែគ្រោះទឹកជំនន់ហ្នឹងមានការកើនឡើងបាទច្រើនអ្នកណាស់រាប់សិបអ្នកបើផាច់ខ្ទង់40អ្នកជាងហើយដែលអ្នកដែលស្លាប់ដោយសារតែទឹកជំនន់នៅតែទូទាំងប្រទេសកម្ពុជាហើយរងការខូចខាតផ្ទះសម្បែងប្រជាពលរដ្ឋស្រូវដំណាំបាទសត្វគោក្របីបាទក៏ដូចជាផ្លូវសាធារណៈហ្នឹងខូចខាតយ៉ាងដំណំតែម្ដងអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណច្រើនសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗមុនគេពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា។